សួស្តីមិត្តភក្តិទាំងអស់គ្នាសុខសប្បាយជាទេឥឡូវយើងមកជួបគ្នាសាជាថ្មីម្ដងទៀតហើយគឺថ្ងៃនេះថ្ងៃអាទិត្យជួបជុំគ្នាបានល្អណាស់ដូច្នេះហើយល្ងាចនេះគិតថាចង់ធ្វើម្ហូបចំនួន2មុខគឺស្ងោរជ្រក់បង្កងហើយនឹងអាំងឬក៏ចៀនមិនដឹងទេប៉ុន្តែសាច់គេហៅឆ្អឹងជនីគោឥឡូវហ្នឹងបងអូនគេទៅផ្សារទៅទិញសាច់ហើយឥឡូវខ្ញុំកំពុងតែយកបង្កងនេះគឺទិញមកពី Costco វាមកកេះធំណាហើយក្នុងហ្នឹងវាមានបង្កងជាច្រើនខ្ញុំមិនដឹងប្រហែលទេវាស៊ីសងនៅលើទម្ងន់របស់វាឯងមកកេះហ្នឹងគឺវា5ផោនហើយចំនួនទឹកលុយគឺ$116មកគឺបែបហ្នឹងហើយកកទេគឺឥឡូវនេះពេលណាខ្ញុំចង់យកវាមកប្រើគឺខ្ញុំឆ្កឹះវាមួយទៅទុកឲ្យវាអស់ទឹកកកទៅហើយចាំប្រើដូចខ្ញុំថាអញ្ចឹងគឺចង់យកវានឹងមកស្ងោរជ្រក់ហើយយកវាឲ្យស្រស់ទឹកកកទៅគឺស្រួលប្រើការនេះមាន2ជាន់ខាងលើនេះមួយហើយនឹងខាងក្រោមនេះដែរឃើញទេចាំមិនថាចំនួនវាតាមទម្ងន់នឹងបកងនឹងដែរកតុយបកងនឹងណាយើងទៅទិញស្រស់ក៏បានក៏ប៉ុន្តែពេលខ្លះចង់ធ្វើវាយើងរត់ទៅទិញទៅវាងាយអញ្ញៃព្រោះអីខ្ញុំមានកូនតូចកូនអីចឹងទៀតយួរតនឹងតណោងហើយយើងគ្មានពេលច្រើនចឹងទៀតដូច្នេះហើយយើងទិញអាកកនេះដាក់នៅក្នុងទូទឹកកកទៅពេលណាចង់ញ៉ាំគឺមានស្រាប់នេះឆ្កឹះចេញទូ5កតុយនេះហើយកាត់ដុំវាទៅញ៉ាំជាស្ងោរជ្រក់បានទឹកហុតអញ្ចឹងបង្កងខ្ញុំមានហើយឥឡូវខ្ញុំមកកាត់គ្រឿងផ្សំផ្សេងទៀតនៅក្រោយផ្ទះមានដូចស្លឹកគ្រៃស្លឹកក្រូចសើចហើយនិងស្លឹកជីនិងវងអីជាដើមនេះគឺជាស្លឹកគ្រៃដែលខ្ញុំបានដាំតាំងពីឆ្នាំមុនហើយនឹងរយៈពេលថ្មីនេះដែរគឺខ្ញុំឲ្យម៉ាក់ខ្ញុំជួយធ្វើគ្រឿងឲ្យដូច្នេះហើយគាត់លះចេញឡើងច្រើនដល់ក្រោយមកគាត់កប់ដីទៅឥឡូវអាទូចនេះដោះថ្មីទៀតហើយវាក្តាំងពេកអញ្ចឹងហើយវាដោះអត់សូវល្អគាត់ថាតើតែយើងនឹងប្រើការវាឬក៏ដូចថាឆ្កឹះវាចេញខ្លះឲ្យវាទលាយដើម្បីឲ្យបានគល់ធំល្អទៀតហើយក៏ទុកឲ្យដើម្បីងាយស្រួលនឹងប្រើតែប៉ុន្តែមកគុំប៉ុណ្្នឹងខ្ញុំញ៉ាំមិនអស់ហើយគ្រួសារខ្ញុំតើតែធ្វើគ្រឿងធ្វើអីចឹងមិនទុកបានយូរអូខេឥឡូវកាត់បាន
4 គល់គិតថាល្មមហើយឥឡូវហ្នឹងបេះស្លឹកក្រូចសើចវិញម្ដងឮថាបេះអាស្លឹកចាស់ចាស់បានឈ្ងុយហ៎ស្លឹកគ្រៃហើយនិងស្លឹកក្រូចអញ្ចឹងឥឡូវមកបេះគេហៅថាជីក្រហមឬក៏ជីនាងវងណាឆ្នាំនេះជីនាងវងរបស់ខ្ញុំឃើញថាវាលូតលាស់ល្អជាងឆ្នាំមុនដូចវាដោះមកក្តាំងណាហើយឆ្នាំនេះខ្ញុំឃើញថាវាដោះមកដូចមេឃវាហើយនិងស្លឹកវាក៏ធំល្អទៀតគឺខ្ញុំព្យាយាមកាត់អាមេឃណាដែលវាផ្កាហើយតំបន់ខ្ញុំគឺថាពេលខែត្រជាក់វាងាប់អស់ហើយដូច្នេះហើយយើងត្រូវដាំវាសាជាថ្មីរៀងរាល់ឆ្នាំចឹងឥឡូវហ្នឹងគឺចង់បេះយកម្ទេសខ្លះម្ទេសអាកកវាមានហើយព្រោះអីមួយឆ្នាំម្ទេសលាស់ហើយបានផ្លែបបោទុកញ៉ាំដល់ឆ្នាំក្រោយទៀតក៏ប៉ុន្តែឥឡូវខ្ញុំជ្រុលជានៅក្រោយផ្ទះបេះជីបេះអីហើយយើងបេះយកអាស្រស់ខ្លះទៅណាដោយខ្ចីទៀតអូខេឥឡូវជីហើយនឹងគ្រឿងក្រូចផ្សេងផ្សំគុំទៅគឺបានមួយសម្លហើយតាមពិតទៅថ្ងៃនេះខែ11ថ្ងៃទី2គឺជាថ្ងៃដែលគេបើកសិទ្ធឲ្យអ្នកដែលថាចង់ទៅស្ទូចក្តាមឬក៏ចាប់ក្តាមដែលគេហៅថា Dungeness Crabber ឡោះហើយគឺជាផ្ដើមមានន័យថាជា opening day ហើយដូច្នេះហើយមានគេទៅចាប់ក្តាមឬក៏ទៅស្ទូចក្តាមអាពណ៌សហ្នឹងជាច្រើនអ្នកហើយរួចហើយបងប្រុសខ្ញុំក៏បានបបួលពួកយើងឲ្យទៅដែរក៏ប៉ុន្តែដោយសារដូចថាពេលវេលាអត់បានព្រៀងទុកដូច្នេះអត់បានទៅហើយខ្ញុំគ្រាញ៉ាំក្តាមប៉ុន្តែមើលនេះម្សិលមិញធ្វើម្ហូបហើយចឹងទៅបើកការ៉ូបកឡមួយដៃហើយដល់ចឹងហើយគិតថាញ៉ាំក្តាមអត់បានទេព្រោះអីមិនអាចបកបានពាក់ស្រោមដៃវាមិនថ្និតហើយដូចចឹងហើយក៏បដូរទៅជាការញ៉ាំស៊ុបអីចឹងវិញទៅចាំអាទិត្យក្រោយចាំជាចាំញ៉ាំ
វាមិនឈឺណាស់ណាវាគ្រាន់តែថាវាថ្មីអញ្ចឹងដូចវាផ្សាហើយយើងក៏មិនចង់ឲ្យវាថាមានមេរោគមានអីចឹងណាចាំបានក៏ចេះតែចាំទៅសួស្តីមិត្តភក្តិទាំងអស់គ្នាសាជាថ្មីម្ដងទៀតគឺថាម្សិលមិញខ្ញុំបានចាប់ផ្ដើម vlog ស្ងោរជ្រក់បកងក៏ប៉ុន្តែដល់ពេលល្ងាចឡើងគឺបងប្អូនហៅទៅញ៉ាំអីដូច្នេះហើយអត់បានចូលចក្រានធ្វើម្ហូបខ្លួនឯងចឹងហើយក៏ធ្លាយមកដល់ថ្ងៃនេះហើយដែលខ្ញុំប្រាប់ថាសាច់ដែលបងអូនគេទៅទិញគឺសាច់ប្រភេទនេះដែលគេហៅថា short ribs ទិញមកពីផ្សារ Costco គឺ4 pound 6 75 pound 1 pound 7 ដុល្លារអញ្ចឹងមួយកញ្ចប់នេះវា33 ដុល្លារហើយបកងខ្ញុំឬក៏កតុយបកងនេះក៏បានរលាយទឹកកកអស់ហើយអញ្ចឹងគឺងាយស្រួលខ្ញុំអត់បាច់ចាំត្រាំទឹកអីទេស្ងួតល្អហើយនេះគឺជាខ្ទឹមបារាំងហើយនឹងស្លឹកខ្ទឹមដាក់ប្រឡាក់ជាមួយនឹងសាច់គោនេះដែរនេះគឺជាឆ្អឹងជនីគោដែលគេហាន់ប្រទេសដូចថាតឹងណាតឹងឬបដោយឯងខ្មែរខ្ញុំវាអត់សូវច្បាស់ឥឡូវនេះដូរថាសព្រោះអីដាក់អាថាសកប៉ែតនេះបានប្រឡាក់ទៅវាចូលជាតិល្អចឹងឥឡូវនេះចាប់ផ្ដើមធ្វើអាទឹកសម្រាប់ប្រឡាក់វាហ្នឹងណានេះគឺជាគ្រឿងប្រឡាក់សាច់ជនជាតិកូរ៉េគឺយើងប្រើអាហ្នឹងហើយយើងផ្សំគ្រឿងថែមបន្តិចបន្តួចទៀតទៅណាថែមម្រេចហើយនឹងថែមអំបិលទៀតព្រោះអីអាគ្រឿងប្រឡាក់សាច់ហ្នឹងចំពោះពួកខ្ញុំគឺវារសជាតិផ្អែមពេកសាច់នឹងពេលនៅក្នុងស្បោងឃើញតិចទេប៉ុន្តែដល់ពេលយើងដកចេញទៅលាតមកប្រទេសទៅគ្មានអីច្រើនទេតើអញ្ចឹងឥឡូវនេះខ្ញុំនឹងត្រៀមធ្វើស្ងោរជ្រក់កតុយបង្កងគឺគ្រឿងផ្សំមានដូចជារំដេងស្លឹកគ្រៃស្លឹកក្រូចសើចម្ទេសនេះគឺថែមថយតាមក្រៅទេហើយដោយរដងអញ្ចឹងដោយសារផ្ទះខ្ញុំវាមានក្មេងហើយដូច្នេះហើយតែងតែចូលចិត្តដាក់ពងក្រួចពេលដែលធ្វើស្ងោរជ្រក់ឬក៏សម្លខ្លះហើយមួយទៀតគឺដើម្បីមានបន្លែគឺខ្ញុំប្រើផ្សិតហើយគឺហាន់ជាប្រទេសបែបនេះចំណែកឯជីដែលបងគឺមានជីនឹងវងដែលបេះពីក្រោយផ្ទះម្សិលមិញព្រមទាំងស្លឹកខ្ទឹមបន្តិចបន្តួចខ្ញុំក៏ចូលចិត្តជីរណាដែរក៏ប៉ុន្តែថ្ងៃនេះគឺអត់មាន
ម្សិលមិញថាធ្វើនឹងញ៉ាំជុំគ្នាព្រោះអីអ្នកធ្វើការជប់សម្រាកតែដល់ពេលខកខានទៅដល់អញ្ចឹងថ្ងៃនេះអ្នកធ្វើការហ្នឹងក៏ទៅធ្វើវិញមានន័យថាប្តីហើយនឹងបងថ្លៃដូច្នេះហើយធ្វើនេះគឺយើងធ្វើទុកឲ្យអ្នកធ្វើការញ៉ាំក៏ប៉ុន្តែញ៉ាំអត់បានជុំគ្នាល្ងាចនេះញ៉ាំមកស្រីបានហើយមានអ្នកទស្សនាវីដេអូគាត់សួរថាអត់ឃើញគ្រួសារខ្ញុំពេលដែលថត vlog ក្រោយគឺដូចខ្ញុំថាអញ្ចឹងរយៈនេះគាត់ធ្វើការហើយការងារគាត់គឺតម្រូវម៉ោងយប់អញ្ចឹងហើយគាត់អត់សូវបានចូលរួមកម្មវិធីផ្សេងទេពេលដែលខ្ញុំនាំក្មេងៗទៅសុំស្គាល់គ្រាប់អីគាត់នៅធ្វើការនៅឡើយហើយដល់ពេលថ្ងៃចូលសម្រាកដូចជាសៅរ៍អាទិត្យទៀតគាត់ជួយធ្វើកិច្ចការមេជាងតិចតួចចឹងទៀតចឹងហើយគាត់រវល់រហូតឥឡូវហ្នឹងជីហើយនឹងស្លឹកខ្ទឹមខ្ញុំបានហាន់រួចរាល់អស់ហើយមុនហ្នឹងខ្ញុំភ្លេចបង្ហាញគឺត្រូវការក្រូចឆ្មាទៀតដែលត្រូវច្របាច់យកទឹកវាទុកចំណែកឯកន្ទុយបកងនេះដើម្បីភាពងាយស្រួលក្នុងការញ៉ាំគឺខ្ញុំនឹងកាត់អាកន្លែងកដាលនេះយកកត្រៃកាត់វាអញ្ចឹងទៅដើម្បីស្រួលបកហើយរួចហើយមួយកន្ទុយហ្នឹងគឺកាត់ជា3កង់ឥឡូវនេះដែលខ្ញុំថាអញ្ចឹងគឺដើម្បីភាពងាយស្រួលក្នុងការញ៉ាំគឺខ្ញុំកាត់សបកវាអញ្ចឹងទៅហើយរួចហើយក៏កាត់វាជាកង់មួយម៉ាត់ ឥឡូវហ្នឹងកន្ទុយបង្កងក៏បានកាត់រួចរាល់អស់ហើយអញ្ចឹងចាប់ផ្ដើមត្រៀមស្លសិនអំបញ្ញមិញហ្នឹងខ្ញុំបានច្របាច់កូនឆ្មាយកទឹកវាទុកហើយក៏ប៉ុន្តែខ្ញុំនៅសល់សបកដូច្នេះហើយខ្ញុំហាន់វាតិចតួចហើយរួចហើយខ្ញុំយកវាទៅ clean ដល់គេហៅអីសម្រាប់កិនសារ៉ាមយើងដាក់ចូលក្នុងនឹងហើយយើងបើកអាម៉ាស៊ីនកិននឹងទៅវាសម្អាតហើយវាធ្វើឲ្យក្លិនបានប្រសើរកុំឲ្យស្អុយពេលណាប្រើម៉ាស៊ីនកិននេះគឺយើងត្រូវប្រើទឹកត្រជាក់ហើយចាំបើកនេះរួចរាល់ឥឡូវហ្នឹងទឹកខ្ញុំកំពុងឲ្យពុះខ្លាំងហើយរួចហើយយើងបង់គ្រឿងដូចជាគល់ស្លឹកគ្រៃរំដេងហើយនឹងស្លឹកក្រូចហើយខ្ញុំទុកស្លឹកក្រូចខ្លះដើម្បីបងចុងក្រោយដើម្បីឲ្យក្លិនហ្នឹងវាឈ្ងុយខ្លាំងរួចហើយក៏ដាក់អំបិលបន្តិចហើយគ្របវាចោលមួយស្ទុះឥឡូវហ្នឹងគឺគ្រឿងផ្សំផ្សេងៗដែលខ្ញុំបានបងមុនហ្នឹងបានចេញក្លិនហើយក៏ចេញរសជាតិបានមួយរយៈដែរដូច្នេះហើយបងគ្រឿងបន្តទៀតមានដូចជាម្សៅស៊ុបមាន់ស្ករសហើយនឹងទឹកត្រីឥឡូវហ្នឹងគឺយើងក៏ដាក់ត្រួសសិនណាដើម្បីស្ងោរយកជាតិ
ដល់ពេលក្រោយមកទៀតចាំភ្លក់ហើយថែមថយតាមនឹងបង្កងខ្ញុំនឹងដាក់ក្រោយគេបន្តិចដោយសារវាលះឆ្អិនเนาะខ្ញុំអត់ចង់ឲ្យវារីកស្វិតពេកទេដូច្នេះហើយគ្រឿងផ្សំបន្តទៀតគឺផ្សិតហើយនឹងពងក្រួយអានេះចំពោះខ្ញុំឯណាប៉ុន្តែស្ងោរជ្រក់ដែលថារសជាតិឆ្ងាញ់បំផុតគឺរសជាតិវាតតែមុតមានន័យថាបើថាជូរឲ្យមុតប្រៃហើយនឹងហឹលបើដូចរសជាតិស្រាលអញ្ចឹងគឺចំពោះខ្ញុំគឺថាអត់ទៅរួចទេតបងគ្រឿងខ្លាំងថែមទៀតហើយមួយទៀតគឺដើម្បីឲ្យមានរសជាតិជូរមុតគឺយើងត្រូវលេងឲ្យវាប្រៃបន្តិចព្រោះពេលណាប្រៃទៅបានថែមក្រូចឆ្មាទៅបានឆ្ងាញ់បើសាបថែមក្រូចឆ្មាទៅអត់សូវឆ្ងាញ់ទេផ្សិតហើយនឹងពងក្រួយក៏បានចម្អិនមួយសន្ទុះដែរដូច្នេះហើយឥឡូវខ្ញុំនឹងដាក់បង្កងឬក៏កន្ទុយបង្កងនេះម្ដងដោយសារមានទឹកចាំមកខ្ញុំអត់ចាក់ឯងដាក់តែមួយភ្លេតដូរពណ៌ក្រហមបាត់ប្រើពេលអត់យូរទេគឺឥឡូវហ្នឹងក៏ចាំឲ្យទឹកវាពុះខ្លាំងឡើងវិញហើយខ្ញុំនឹងធ្វើការភ្លក់ហើយបិទភ្លើងហ្មងប៉ុណ្្នឹងឯងអូខេឥឡូវពុះហើយចឹងខ្ញុំភ្លក់បន្តិចសិនរៀងផ្អែមបន្តិចចឹងខ្ញុំនឹងថែមទឹកត្រីបន្តិចទៀតដូចខ្ញុំថាចឹងគឺដើម្បីឲ្យវាជូរមុតទៅតើតែសម្លហ្នឹងវារៀងប្រៃមុនដំបូងចឹងហើយខ្ញុំចង់បានរសជាតិប្រៃពេលដែលខ្ញុំភ្លក់ដើម្បីពេលខ្ញុំបិទភ្លើងទៅខ្ញុំថែមក្រូចឆ្មាហើយនឹងជីរួចហើយចាត់ទុកទៅជាការស្រេចអូខេរួចរាល់ហើយបិទភ្លើងបានហើយនេះស្លឹកក្រូចសើចទៅថាខ្ញុំទុកខ្លះហ៎ជីនាងវងហើយនឹងស្លឹកខ្ទឹមជាចុងក្រោយនេះគឺទឹកក្រូចឆ្មាប្រហែលជាត្រូវថែមខាងក្រៅទៀតប៉ុន្តែឥឡូវហ្នឹងគឺដាក់ប៉ុណ្្នឹងសិនហើយនឹងយើងមានទឹកត្រីហើយនឹងម្ទេសនៅខាងក្រៅដែរសម្រាប់យើងស្រោចពេលដែលយើងញ៉ាំជាមួយបាយឥឡូវនេះដល់វគ្គចម្អិនអាសាច់នេះម្ដងថ្ងៃនេះពួកយើងជ្រើសរើសចៀនវាលឿនតែយើងក៏អាចយកវាទៅអាំងនៅខាងក្រោយផ្ទះដូចថា barbecue ក៏បានដែរហើយមើលអត់បាននឹងដាក់ស្ករផងប៉ុន្តែវា
รสជាតិផ្អែមមកអាគ្រឿងប្រឡាក់ហ្នឹងអញ្ចឹងហើយវាលះក្រហមមកតិចក្រឹបមកស្ងោរជ្រក់កន្ទុយបង្កងគឺញ៉ាំជាមួយនឹងត្រីជាមួយនឹងជីហើយនឹងម្ទេសហើយនេះ short ribs ចម្អិនរួចរាល់អស់ហើយមើលអ៊ីឡាយគេជក់នឹងបទចម្រៀងថ្មីគេក៏លើបាត់នឹងភ្លាមគេនៅមួយកន្លែងឥឡូវហ្នឹងអាសាច់ឆ្អឹងជនីគោហ្នឹងនៅសល់ខ្លះដូច្នេះហើយថ្ងៃនេះគឺចង់យកវាមកសាកចម្អិននៅក្នុងឧបករណ៍ air fryer ក្នុងកម្ដៅ400ប៉ុន្តែនាទីមិនមែន27នាទីណាគឺយើងដាក់ម្ដងដូចថា5នាទី10នាទីហើយយើងឆែកមើលតាមហ្នឹងទៅព្រោះពេលណាវាក្រៀមហើយគឺចាត់ទុកថាជាការស្រេចហើយដោយសារតែស្ងោរជ្រក់បង្កងពួកយើងញ៉ាំអស់ហើយដូច្នេះហើយឥឡូវគឺមានល្ហុងនៅក្នុងទូខ្លះម្ល៉េះហើយធ្វើបុកល្ហុងមកតបាល់ទៅញ៉ាំជាមួយនឹងសាច់ដែលថានៅសល់ពីល្ងាចមិញល្ហុងសាប់ឆ្ងាញ់ជាងល្ហុងឈូសវាលឿនមែនក៏ប៉ុន្តែវារីស្មើគ្នាពេលណាយើងសាប់ទៅពេលចិត្តទៅបានស្ដើងខ្លះក្រាស់ខ្លះអញ្ចឹងពេលញ៉ាំទៅឆ្ងាញ់គាត់ថាវាយូរតិចឥឡូវហ្នឹងល្ហុងឈូសហើយគ្រឿងផ្សំសម្រាប់បុកល្ហុងមានដូចជាខ្ទឹមសនេះម្ទេសដែលដាំក្រោយផ្ទះហើយនឹងមានពេញប៉ោះខ្ចីខ្លះក៏យកវាមកធ្វើបន្លែចំណែកក្រូចឆ្មាវិញដោយសារនៅមានអាលឿងក្នុងទូខ្លះក៏ប្រើអាលឿងចំពោះខ្ញុំមានរសជាតិរៀងផ្អែមបន្តិចវាផ្អែមជាងអាខៀវហើយនឹងអានេះគឺជាគ្រឿងក្តាមចំណែកឯក្តាមប្រៃវិញគឺខ្ញុំចូលចិត្តប្រើម៉ាក់នេះឆ្ងាញ់ហើយមានដូចជាទឹកត្រីហើយនឹងស្ករមួយចានធំរួចរាល់អស់ហើយមើលទៅទំនងទេគាត់ណាឃើញលេបទឹកមាត់អូខេឥឡូវហ្នឹងចាប់ផ្ដើមចាត់ការបាយថ្ងៃត្រង់ហើយនេះសាច់នេះបន្ទាប់ពីយើងបានសាកល្បងអាំងនៅក្នុង air fryer មកឃើញថាគាត់បើជាងចៀនទី1គឺអត់សូវខ្លោចហើយទី2អត់មានផ្សែងហើយអត់សូវធំក្លិនប្រទេសទៀតអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាចង់សាកល្បងខ្ញុំណែនាំគួរតែសាកគឺកុំឲ្យជៀននៅលើផ្ទះអីនេះបុកល្ហុងក្តាមប្រៃម្ទេស10គ្រាប់ជាមួយនឹងពេញប៉ោះខ្ចីនៅក្រោយផ្ទះឆ្ងាញ់ទេពិធីធ្វើខ្ញុំបានបង្ហាញពីមុនមកហើយណាបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍គឺអាចចូលទៅមើលក្នុង channel របស់ខ្ញុំបានអញ្ចឹងខ្ញុំញ៉ាំតិចសិនអូខេ
ឥឡូវអ្នកទាំងអស់គ្នាឃើញទេនៅក្នុងដៃរបស់ខ្ញុំគឺជាផ្លែទៀបបារាំងដែលខ្ញុំដាំដំបូងហើយនឹងក៏ជាតែមួយគត់ក្នុងឆ្នាំនេះហើយពីម្សិលមិញខ្ញុំចេញមកត្រួតពិនិត្យសួនដំណាំរបស់ខ្ញុំហើយក៏ឃើញអាមួយនេះនៅលើដីនៅកន្លែងហ្នឹងគាត់ណាឃើញភ្លាម Oh my god វាថាបាក់ទឹកចិត្តភ្លេតអើយសាដដល់ហើយក៏ប៉ុន្តែខ្ញុំបានសួរអ្នកនៅក្នុងFacebook group ដាំដំណាំអីចឹងណាសួរថាមើលទៅយើងអាចបតុំវាបានឬអត់អីចឹងណាដូច្នេះឥឡូវខ្ញុំនឹងសាកទុកវាបតុំតិចមើលគេរោវាផ្លែដំបងចឹងវាបានតែមួយហើយវាជ្រុះចឹងណាហើយមើលនេះកន្លែងតោងវាចាំមើលនេះមើលទៅដូចអត់មានស្នាមសត្វស៊ីសត្វអីផងហ្នឹងហើយកន្លែងនេះនៅល្អទៅនេះសុកជ្រុះមិនដឹងថាធ្ងន់ឬក៏ធាតុអាកាសប្រែប្រួលខ្លាំងពេកឬក៏យ៉ាងម៉េចអញ្ចឹងហើយបើសិនជាមានមិត្តភ័ក្តិណាដែលមានបទពិសោធន៍ហើយធ្លាប់ជួបបញ្ហាបែបនេះជួយប្រាប់ខ្ញុំផងថាខ្ញុំធ្វើអីខុសបានជាវាជ្រុះអញ្ចឹងហើយតែក៏សប្បាយចិត្តដែរព្រោះអីបានមកដល់ដំណាក់កាលនេះមិននឹកស្មានថានឹងអាចបានផ្លែដល់ម្លឹងផងដូច្នេះហើយខ្ញុំសង្ឃឹមឆ្នាំក្រោយខ្ញុំនឹងយកបទពិសោធន៍ដែលខ្ញុំបានចេះក្នុងឆ្នាំនេះយកទៅប្រើប្រាស់ពីម្សិលមិញខ្ញុំបានចេញមកក្រោយផ្ទះដើម្បីរៀនបង្កាត់ផ្កា passion របស់ខ្ញុំនេះដើម្បីឲ្យវាបានផ្លែព្រោះអីមានផ្កាច្រើនណាស់តែភាគច្រើនអត់ជាប់ហើយដល់ពេលខ្ញុំមើល YouTube ទៅឃើញថាវាងាយស្រួលទេងាយស្រួលជាងបង្កាត់ផ្កាទៀបដោយសារដើមផ្កា passion យើងអត់ចាំបាច់ចាំឲ្យវាទៅជាញីឈ្មោលនេះគឺថាឲ្យយកប្រទេសដែលនៅមេដៃខ្ញុំនេះប៉ាតជាមួយនឹងលើនេះក៏ប៉ុន្តែបញ្ហាក្នុងពេលនេះគឺថាផ្កាមួយនេះវាអត់មានលំអងវាត្រូវមានលំអងលឿងនៅនេះតែដល់ពេលវាអត់មានលំអងអញ្ចឹងគឺខ្ញុំត្រូវរកលំអងពីផ្កាមួយទៀតអានេះមួយនៅដៃខ្ញុំលើនេះមួយនេះខ្ញុំបង្កាត់ម្សិលមិញចាំមើលឥឡូវស្រួលសម្គាល់លេព្រោះអីវានៅចិត្តផ្លែចាំមើលថាតើមួយខ្ញុំបង្កាត់នេះវាបានផលល្អអត់ឥឡូវនេះខ្ញុំឃើញផ្កាមួយទៀតហើយក៏ប៉ុន្តែដូចគ្នាមួយនេះអត់ទាន់មានលំអងទេខ្ញុំមិនដឹងដែរថាហេតុអីឬក៏វាអត់ទាន់ធំដែលវាចេញលំអងវាចឹងតើដើររកទៀតឥឡូវខ្ញុំឃើញផ្កាមួយទៀតហើយមួយនេះខ្ញុំបេះវាបន្តិចយកមកឆែកមើលហើយឃើញថាវាមានលំអងខ្លះដែរនៅលើហ្នឹងតែវាទូចវាមើលមិនសូវឃើញតើយើងដូចថាប៉ះឲ្យប៉ាតវានេះខ្ញុំយកវាមកជូតនៅអាវពណ៌ខ្មៅដើម្បីអ្នកទាំងអស់គ្នាបានឃើញឃើញទេវាពណ៌លឿងអញ្ចឹងដូច្នេះហើយខ្ញុំត្រូវយកអាលំអងវាហ្នឹងទៅប៉ាតចឹងឥឡូវខ្ញុំមិនអាចបង្ហាញបានទេដោយសារខ្ញុំកាន់កាមេរ៉ាម្ដាយមួយចំហៀងអូខេឥឡូវហ្នឹងខ្ញុំបានបង្កាត់ 4-5 ផ្កាហើយចាំមើលថាតើ 2-3 ថ្ងៃទៀតវាផ្លាស់ប្ដូរឃើញថាមានសញ្ញាដែលថាចេញផ្លែឬក៏អត់ឥឡូវហ្នឹងងាកមកមើលក្រូចចិនដែលខ្ញុំដាំវិញម្ដងកលេចមើលទៅឃើញវាដូរពណ៌បានប៉ុណ្ណេះហើយឥឡូវនេះពូជវាអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះក៏ត្រឹមនេះសិនហើយខែនេះដែរខែ11គឺជាខែខួបកំណើតរបស់ណាលីដូច្នេះហើយខ្ញុំនឹងដូចថាបង្ហាញវីដេអូខ្លះៗដែលខ្ញុំថតកាលណាលីនៅវិទូយក
អូខេអញ្ចឹងចាំជួបគ្នានៅវគ្គបន្តសូមអរគុណដែលបានតាមដានទស្សនា Bye bye Hello Can you say hello Hello Happy birthday to you Happy birthday to you Happy birthday Happy birthday Happy birthday to you Cha-cha No Cha-cha No Ooh Cha-cha, come here. Come here. Mà ớn it. Cha-cha. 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 Ơi cha-cha. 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 Hi Cha-cha. Cha-cha giúp bé.